វេនតាវេនតាវេនតាពិសេសអេពីរនាក់ទិញវេនតារបស់ពូទេវេនតានេះពិសេសណាស់គឺពិសេសត្រង់ថាវាចំណុចឲ្យយើងឃើញអ្វីដែលយើងមិនអាចមើលឃើញបានណាបើមិនជឿឲ្យសាក វ៉ាវ បង វាមានចំណុចពិសេសដល់ថ្នាក់នឹងផងអី ពិតមែនហើយ ខ្ញុំសុំសាកល្បងមើលវ៉ាវឃើញច្បាស់ហើយនេះអាលាក់ មើលឲ្យគ្នាសាក់លបងមើលវិញមើលវ៉ាវអើយឃើញប្រូឯងដោះកៅអៅហ្នឹងហើយចំណុចពិសេសអញ្ចឹងឯងវាគ្មានអីគួរអស្ចារ្យទេ មិនមែនវេនតាហ្នឹងទេ ចុះវ៉ែនតាមួយណាគេមិញប្រាប់ថាវ៉ែនតាមួយហ្នឹង វេន ឯង តាមួយនេះឃើញខ្មោចណា វេនតា វ៉ែន ឃើញ តា ខ្មោ ឃើញ ច ខ្មោចពិតជាល្អណាស់ព្រោះរាល់ថ្ងៃអាសាឃើញខ្មោចបើបានវ៉ែនតាហ្នឹងទៅដឹងថាខ្មោចនៅកន្លែងណា វេនតានេះលក់មួយតម្លៃ20ម៉ឺន ងាំថ្លៃម៉េះលោកហើយវាមិនដែរថ្លៃពេកទេចុះតម្លៃតិចបានអត់ គឺថារបស់ពិ អើ សេស យទូរបស់ពិសេសក៏ដោយយើងបញ្ចុះតម្លៃបន្តិចបន្តួចទៅ មិនបានទេ អើយពួកឯងបន្ថយខ្លះទៅ មិនបានទេវេនតានេះពូទិញពីខ្មោចមកណា ហាទិញពីខ្មោចមក ហាពូពិតជាអស្ចារ្យមែនចេះនិយាយជាមួយនឹងខ្មោចអញ្ចឹងប្រូយើងគួរតែទិញមួយដើម្បីទុកពាក់មើលខ្មោចហី ពិតមែនហើយពូដឹងថាឯងមានកញ្ចៅខ្មោចលោណា វ៉ាវពូដឹងតែខ្ញុំមានកញ្ចៅខ្មោចលងទៀតអញ្ចឹងលក់ឲ្យខ្ញុំពីរមកពីរនឹង20ម៉ឺនបានហើយគ្នាឯងសោះហ្នឹងអូខេណាយកពីរណា20ម៉ឺនខ្ញុំឲ្យលើឥឡូវនេះនេះលពូយកទៅណា អើអើអញ្ចឹងក៏បាន អាលាក់គ្នាឃើញអីក្រហមក្រហមខៀវខៀវនៅមុខ ឈួតទេអីប្រូខោអាវខោល្អគ្នាហាពីព្រឹកមិញនៅកន្លែងស្នូសោះហ្នឹងណា អត់ឃើញផងហ្នឹង ប្រូអាអត់ឃើញខ្មោចអញ្ចឹងសរសៃគេបោកយើងហើយអស់20ម៉ឺនទៅទេ អើអើពិតមែនហើយប្រហែលជាគាត់បោកហើយចាប់ហ្មងស្អែកចាំទៅដូរគាត់វិញណា អឺអឺណែណែលពូក្រែងប្រាប់ថាវ៉ែនតានឹងឃើញខ្មោចហីយប់មិញខ្ញុំសាររបស់ទៅព្រួយខ្មោចទៅគ្មានឃើញខ្មោចអ្វីសោះលពូឯងប្រកែកុហកបោកប្រាស់គេ ពិ ណា តមែនហើយគ្នាខ្ញុំមិនដែលកុហកគេ ពូ ទេ មិនដែលកុហកទេឯងសាកល្បងពាក់មើលឃើញខ្មោចអត់